សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងអសូរកាយក្បាលធំហាមថតចម្លងរាល់រឿងនិទានរបស់និទានរឿងខ្មែរគ្រប់រូបភាពរាប់បញ្ចូលទាំងការផលិតឡើងវិញការបោះពុម្ពការចម្លងវីដេអូឬរូបភាពផ្សេងៗទៀតកាលពីព្រេងនាយមានប្តីប្រពន្ធ2នាក់បានធ្វើដំណើរចេញពីភូមិរបស់ខ្លួនទៅលេងឪពុកម្ដាយនៅឯស្រុកកំណើតប្រពន្ធមានឈ្មោះថាមាលារីឯប្តីមានឈ្មោះថាច័ន្ទផែអ្នកទាំងពីរបានធ្វើដំណើរដ៏វែងឆ្ងាយដោយថ្មើរជើងកាត់ពីភូមិមួយទៅភូមិមួយកាត់វាលចូលព្រៃអស់រយៈពេលជាច្រើនថ្ងៃនៅតាមផ្លូវអ្នកទាំងពីរបានសម្រាកជាច្រើនកន្លែងរហូតដល់ព្រៃធំមួយនៅក្បែរភូមិរបស់ឪពុកម្ដាយរបស់ពួកគេពេលនោះនាងមាលាជាប្រពន្ធក៏ហត់ហើយប្រាប់ប្តីថាបងអូនហត់ខ្លាំងណាស់យើងរកកន្លែងសម្រាកបន្តិចសិនទៅប្តីក៏តបថាទ្រាំបន្តិចទៅអូនហួសព្រៃនេះហើយដល់ផ្ទះម៉ែហើយមាលាជាប្រពន្ធក៏ងក់ក្បាលបង្ហាញពីការយល់ព្រមបន្តដំណើរទៅមុខទៀតព្រៃនេះមិនតូចនោះទេតែនៅកណ្ដាលព្រៃមានវាលមួយដែលអ្នកស្រុកដែលមានមុខរបរជាអ្នកដើរព្រៃក្នុងភូមិក្បែរនោះដឹងថាវាជាវាលដែលមានអសុរកាយរស់នៅវាលនោះមានដើមឫស្សីហើយមានកូនខ្ទមតូចមួយដែលជាកូនខ្ទមរបស់លោកយាយក្រចកវែងដែលត្រូវបានអ្នកភូមិដុតចោលម្ដងរួចទៅហើយនោះក៏ប៉ុន្តែគេមិនដឹងថាខ្ទមនេះអាចត្រឡប់ជាសភាពដើមបានយ៉ាងម៉េចនោះទេមានម្ដងនោះអ្នកភូមិដែលជាអ្នកបរបាញ់សត្វម្នាក់ឈ្មោះថាពូលីបានចូលទៅក្នុងព្រៃនោះក្នុងគោលបំណងរកបរបាញ់សត្វដើម្បីយកទៅធ្វើជាម្ហូបជួនជាចៃដន្យគាត់ក៏បានឃើញខ្ទមនោះហើយមានការចម្លែកនៅក្នុងចិត្តហើយក៏គិតថាយីអើខ្ទមនេះកាលពីមុនអញឮចាស់ថាដុតចោលអស់ហើយទេតើចុះអ្នកណាគេមកសង់ខ្ទមអីនៅកន្លែងនោះវិញរួចហើយគាត់ក៏ដើរចូលទៅមើលនៅក្នុងខ្ទមនោះលុះដើរជិតដល់គាត់ក៏មិនឃើញមានអ្វីសោះឡើយតែគាត់បែរជាព្រឺរោមខុសធម្មតាហើយធំក្លិនស្អុយអ្វីមួយយ៉ាងចេញពីខ្ទមនោះដូចជាមានសត្វងាំលុះដើរកាន់តែជិតក្លិនកាន់តែស្អុយទ្រាំមិនបានគាត់ក៏ដើរចេញហើយទៅរកបរបាញ់សត្វបន្តទៀតដោយគាត់គិតស្មានថានៅក្នុងខ្ទមនោះមានសត្វព្រៃងាប់យូរថ្ងៃទៅហើយទើបបានជាស្អុយយ៉ាងនេះតាមពិតខ្ទមនេះគឺជាខ្ទមបំភាន់ភ្នែករបស់អសូរកាយមួយដែលរស់នៅក្នុងព្រៃនេះវាបង្កើតខ្ទមនេះឡើងដោយគ្រាន់តែសម្រាប់បំភាន់ភ្នែកតែប៉ុណ្ណោះអសូរកាយនេះបានហោះហើរសត្វត្រាត់សែងត្រែងមកដល់ក្នុងព្រៃនេះហើយដោយឃើញខ្ទមរបស់លោកយាយក្រចកវែងដែលឆាបឆេះនៅសល់តែផេះនៅកណ្ដាលព្រៃហើយមានសភាពស្ងប់ស្ងាត់ល្អវាក៏មករស់នៅកន្លែងនោះតែម្ដងទៅនៅក្នុងព្រៃនេះឲ្យតែយប់ឡើងអ្នកភូមិតែងតែឮសំឡេងឆ្កែលូទ្រហឹងហើយមានសំឡេងសត្វលលោកខ្មោចយំពាសពេញព្រៃលុះប្រលប់បន្តិចពូលីក៏ត្រឡប់មកពីព្រៃហើយដើរកាត់វាលនោះម្ដងទៀតតែគាត់បានចាប់អារម្មណ៍ថាខ្ទមដែលគាត់បានឃើញនោះបានបាត់ពីតំបន់វាលនៅក្នុងព្រៃនោះបាត់ទៅហើយគាត់មានការងឿនឆ្ងល់ណាស់ហើយគាត់បានសង្ស័យថាគាត់ត្រូវខ្មោចលងហើយគាត់ក៏ខំរត់យ៉ាងលឿនសម្ដៅចាកចេញពីព្រៃនេះលុះរត់បានបន្តិចគាត់ក៏ឮសំឡេងសើចពីក្រោយគាត់យ៉ាងគួរឲ្យព្រឺព្រួចបំផុតភ្លាមនោះគាត់ក៏ព្រឺសម្បុរខ្ញាក់ហើយក៏ក្រឡេកទៅមើលក្រោយបានឃើញអសូរកាយមួយក្បាលមានមាឌធំហើយមានកម្ពស់ប្រហែលដើមត្នោតរីឯក្បាលវិញធំជាងខ្លួន
ឈោសើចហើយសម្លឹងមកមើលពូលីដោយមានភ្នែកលៀនធំធំលៀនអណ្ដាតធ្លាក់ចុះមកក្រោមចំណែកឯដៃរបស់វាវិញធ្លាក់តាំងពីលើស្មារហូតមកដល់បាតជើងមើលទៅគួរឲ្យខ្លាចបំផុតពូលីឃើញហើយខ្លាចខ្លាំងណាស់ក៏មិនបងអង់យូរឡើយគាត់ក៏រត់កាត់ព្រៃយ៉ាងលឿនចូលទៅក្នុងភូមិហើយឡើងទៅលើផ្ទះឈឺជ្រុះសក់ហើយនិយាយមិនដឹងអីអស់រយៈពេល1ខែតាំងពីថ្ងៃនោះមកគ្មានអ្នកស្រុកអ្នកភូមិណាហ៊ានទៅបរបាញ់សត្វនៅក្នុងព្រៃនោះតែឯងឡើយបើគេទៅគឺគេទៅដោយមានគ្នា4ទៅ5នាក់ហើយបើគេចូលទៅព្រៃនោះបានឃើញខ្ទមគេក៏មិនបងអង់យូរឡើយព្រោះគេដឹងថាបើកាលណាឃើញខ្ទមនោះមានន័យថាល្ងាចឡើងគេអាចនឹងជួបអសុរកាយក្បាលធំនោះនិយាយពីប្តីប្រពន្ធមាលានិងច័ន្ទផែវិញមិនបានដឹងថាវាលនៅក្នុងព្រៃនេះមានអសុរកាយក្បាលធំរស់នៅឡើយនៅពេលដែលគេដើរកាត់វាលនោះគេក៏បានឃើញកូនខ្ទមហើយដោយអស់កម្លាំងពេកប្តីក៏និយាយទៅកាន់ប្រពន្ធថាអូនណានៅទីនេះមានខ្ទមមួយយើងអាចសម្រាកនៅទីនេះមួយយប់សិនចុះក៏បានដែរប្រពន្ធក៏ក្រឡេកទៅមើលខ្ទមនោះហើយមានអារម្មណ៍ព្រឺសម្បុរមួយរំពេញដោយមានអារម្មណ៍មិនស្រួលនៅក្នុងចិត្តប្រពន្ធក៏តបទៅប្តីវិញថាមិនកើតទៅដឹងបងខ្ទមនេះមើលទៅស្ងាត់ហើយនៅកណ្ដាលព្រៃទៀតអូនដូចជាខ្លាចខ្លាំងណាស់ប្តីក៏តបថាមិនអីទេអូនមានបងនៅទីនេះហើយតើខ្ទមនេះប្រហែលជាខ្ទមដែលអ្នកស្រុកសង់ទុកសម្រាប់ពេលដែលគេមកបរបាញ់សត្វឬទុកសម្រាប់អ្នកធ្វើដំណើរកាត់ព្រៃនេះសម្រាប់ហើយមើលទៅដោយឮប្តីពោលដូច្នេះនាងមាលាក៏បានធូរស្រាលនៅក្នុងចិត្តហើយក៏ងក់ក្បាលយល់ព្រមជាមួយប្តីទាំងពីរនាក់ក៏បានដើរចូលទៅក្នុងខ្ទមនោះនៅវេលាយប់ឈានចូលមកដល់ខ្យល់ត្រជាក់ក៏បានបក់មកប៉ះនឹងខ្លួនរបស់អ្នកទាំងពីរដែលកំពុងតែគេងលក់ស្កប់ស្កល់នៅក្នុងខ្ទមដ៏តូចនោះរីឯឆ្កែចចកក៏បានបន្លឺសំឡេងលូយ៉ាងព្រឺព្រួយអ្នកទាំងពីរក៏ភ្ញាក់ឡើងដោយសំឡេងឆ្កែចចកលូតគ្នាពាសពេញព្រៃហើយបានឮសំឡេងសត្វលលកខ្មោចដែលទុំនៅក្បែរនោះយំទូកធ្វើឲ្យអ្នកទាំងពីរមានអារម្មណ៍ថាព្រឺព្រួចហាក់បីដូចជាមានអ្វីចម្លែកនៅក្បែរនោះច័ន្ទផែដែលជាប្តីក៏កើតក្តីសង្ស័យនៅក្នុងអារម្មណ៍ក៏ដើរចេញមកក្រៅហើយសម្លឹងមើលឆ្វេងស្ដាំមិនឃើញមានអ្វីឡើយតែនៅពេលដែលគាត់ងើយឡើងទៅលើគាត់ក៏បានឃើញអសុរកាយក្បាលធំកំពុងអង្គុយដោយឱនក្បាលចុះមកក្រោមមានភ្នែកលៀនថ្លែមានរង្វង់ភ្នែកជាំខ្មៅហៀទឹកមាត់រលាក់តាមអណ្ដាតដែលធ្លាក់ចុះមកយ៉ាងវែងអន្លាយឃើញដូច្នេះច័ន្ទផែក៏ស្ទុះចូលទៅក្នុងផ្ទះហើយទាញដៃមាលាដែលជាប្រពន្ធរត់ចេញដោយមិនយកបង្វិចរបស់ពួកគេឡើយពួកគេរត់ចេញពីផ្ទះនោះយ៉ាងលឿនដោយភ័យផងខ្លាចផងកាត់ព្រៃទាំងយប់រីឯអសុរកាយនោះបានបោះជំហានមួយជំហានតាមពីក្រោយប្តីប្រពន្ធអ្នកទាំងពីរក្នុងគោលបំណងលងបន្លាចអ្នកទាំងពីរឲ្យភ័យខ្លាចយប់កាន់តែជ្រៅរីឯអ្នកទាំងពីរក៏រត់កាន់តែឆ្ងាយទៅហើយអសុរកាយក្បាលធំក៏តាមពីក្រោយអ្នកទាំងពីរដោយមានសំឡេងសើចគួរឲ្យភ័យខ្លាចបំផុតលុះអ្នកទាំងពីរនេះរត់មកដល់ភូមិទាំងយប់អសុរកាយក៏រលាយបាត់ខ្លួនទៅដោយមិនហ៊ានចូលភូមិឡើយព្រោះក្នុងភូមិមានវត្ថុស័ក្តិសិទ្ធិនៅឃុំក្រងការពារប្តីប្រពន្ធមាលានិងច័ន្ទផែបានរត់ទៅដល់ផ្ទះម្ដាយរបស់គេហើយឡើងទៅលើផ្ទះទាំងយប់ដោយមានភាពភ័យស្លន់ស្លោក៏ផ្អើលអ្នកនៅក្នុងផ្ទះនោះចេញមកទទួលអ្នកទាំងពីរព្រឹកឡើងអ្នកទាំងពីររៀបរាប់រឿងរ៉ាវដែលកើតមានឡើងនៅតាមផ្លូវដែលខ្លួនជួបប្រទះទៅឲ្យអ្នកដែលរស់នៅក្នុងផ្ទះនោះស្ដាប់ក្រោយមកទើបអ្នកទាំងពីរបានដឹងថាវាលនោះគឺជាជំរករបស់អសុរកាយក្បាលធំដែលសត្វត្រាត់សែងត្រែងមកពីតំបន់ឆ្ងាយមករស់នៅទីនោះហើយទីនោះពុំមានខ្ទមអ្វីឡើយ
ពោលគឺខ្ទមដែលពួកគេឃើញនោះគឺជាការបំភាន់ភ្នែករឿងដែលអសុរកាយលងអ្នកទាំងពីរនេះបានលេចលឺពាសពេញភូមិដែលធ្វើឲ្យអ្នកភូមិឯទៀតរឹតតែមានការភ័យខ្លាចហើយមិនហ៊ានចេញទៅរកសត្វព្រៃទៀតឡើយហេតុនេះហើយទើបអ្នកភូមិសម្រេចចិត្តទៅវត្តដើម្បីសុំជំនួយពីព្រះចៅអធិការព្រះនាមលោកពុនព្រះចៅអធិការនេះចេះធម៌ជ្រះថ្លាចេះធ្វើសមាធិហើយល្បីថាអាចឆ្លើយឆ្លងជាមួយនឹងក្រុមទេវតាដែលថែរក្សាភូមិទៀតផងនៅពេលទៅដល់វត្តព្រះចៅអធិការមិនបានសួរនាំអ្វីឡើយក៏ឆ្លើយទៅអ្នកភូមិដែលកំពុងអង្គុយប្រងព្រាតថាមិនបាច់បារម្ភទេញោមប្រុសញោមស្រីអាត្មាបានធ្វើសមាធិទៅឃើញថានៅយប់នេះលោកយមបាលនឹងទៅចាប់អសុរកាយនោះទៅវិញហើយតាមពិតអសុរកាយនេះគឺជាប្រែតដែលលួចរត់រួចផុតពីសំណាញ់នៃទារុណកម្មនៃឋាននរកហើយក៏មកពួនសំងំនៅក្នុងព្រៃនោះហើយលោបន្លាចអ្នកដែលបានដើរចូលព្រៃនោះលុះយប់ឡើងសំឡេងឆ្កែលូក៏បានបន្លឺពាសពេញព្រៃម្ដងទៀតដែលធ្វើឲ្យអ្នកភូមិឮហើយមានការផិតភ័យមិនហ៊ានចេញក្រៅផ្ទះនោះឡើយរីឯយមបាលក៏បានធ្វើដំណើរសំដៅទៅព្រៃនោះដោយមានអមទាំងក្បាលគោនិងក្បាលសេះផងដែរដើម្បីទៅចាប់អសុរកាយក្បាលធំលុះទៅដល់មុខអសុរកាយក្បាលធំយមបាលក៏ស្រែកឡើងថាយើអាប្រែតក្បាលធំឃើញយើងហើយមិនលុតជង្គង់ចុះពេលនោះអសុរកាយក្បាលធំក៏លុតជង្គង់ចុះដល់ដីហើយភ្លាមនោះក្បាលគោនិងក្បាលសេះក៏ចាប់ក្រៀកដៃអសុរកាយក្បាលធំហើយអ្នកទាំង4ក៏រលាយបាត់ភ្លាមនោះទៅចាប់តាំងពីថ្ងៃនោះមកពុំមានអសុរកាយក្បាលធំណាមកលងអ្នកដែលចូលដើររកសត្វនៅក្នុងព្រៃទៀតឡើយហើយអ្នកភូមិក៏រស់នៅបានសុខសាន្តតរៀងទៅអើយលោកអ្នកទស្សនាជាទីរាប់អានរឿងអសុរកាយក្បាលធំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និង Share ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពសូមអរគុណនិងសូមគោរពលា